ដល់ទៀតហើយពុកម៉ែបងប្អូនជាមួយនឹង Toyota Land Cruiser VXR ស៊េរីឆ្នាំ2025ដែលមានការរចនាបែប sport កាចអំណាចនិងមាំហាប់ណែនខ្លាំងមែនតើចំពោះរថយន្តមួយគ្រឿងនេះពុកម៉ែបងប្អូនគឺថ្មីខ្លាញ់កោតែម្ដងបើនិយាយពី interior ខាងក្នុងគេវិញពុកម៉ែបងប្អូនមានគ្រប់សព្វហើយគឺ full option ជូនម៉ែបងប្អូនតែម្ដងបងប្អូនណាដែលចង់បានទៅលើ Toyota ដែល full option មានគ្រប់សព្វបែបយ៉ាងណាបងប្អូនអាចមកមើលមួយគ្រឿងនេះបានគឺធានាជូន100%តែម្ដងអត់មានខ្វះ option ណាជូនបងប្អូនទេដូចបងឃើញជាស្ដែងអញ្ចឹងហើយបំពាក់មកជាមួយនឹង screen បញ្ជា option 2ហើយខាងមុខក៏មាន screen ធំមួយដែរសម្រាប់បងប្អូនបញ្ជា option នៅមុខនឹងផ្ទាល់តែម្ដងហើយនិយាយពីកៅអីជួរទី2គេវិញបងប្អូនគឺធំទូលាយខ្លាំងមែនតើសម្រាប់បងប្អូនដែលចង់បានតឡានដែលធំទូលាយហើយប្រើបានគ្រប់តម្រូវការរថយន្ត Toyota នេះគឺស័ក្តិសមហ្មងហើយបើនិយាយពីចង្គៀងគេវិញបងប្អូនការរចនាមកពិនិត្យស្អាតខ្លាំងមែនតើចឹងសម្រាប់បងប្អូនដែលមានតម្រូវការទៅលើរថយន្តថ្មីខ្លាញ់កោប្រភេទ Toyota VXR បងប្អូនអាចតាក់ទងមកបងប្អូនឬមួយក៏អញ្ជើញមកមើលផ្ទាល់ដល់ខាងក្រុមហ៊ុន Havon Auto បានអរគុណច្រើន។